ម៉ែណាមករកកូនឡានទៀតហើយអូចាំមើលទៅហាហុកអាហុកកែមរស់ស្អីគេអញរកកូនឡានអីអញញ៉ាំណៃរត់ទៅទៅហើយវិញណៃមិនអរអីមិនដៃវិញណៃអញមានសាច់ដងធំធំហើយអញសាច់យកគ្នាហ្នឹងចាំអូអញវិញណៃយើងហើយអញទៅសិនទៅអញយកមានសាច់ដងធំធំយកមានកម្លាំងអូជិះអូអូឡានអូយឡានណឹកដៃអូណៃគេណៃគេឡានគេអស្គាល់ហើយអានឹងឡានអេបជាអូឡានអេបជានេះបងម៉ែបងប្អូនខ្ញុំមិនអស្គាល់ទេអូអូឡានឡើយមែនទេម៉ែបងប្អូនអូដៃអត់ថ្មីនឹងអូអូគេយកមកចាល់អត់ថ្មីលេងវិញគេបជាបងម៉ែបងប្អូនអើយប៉ះដល់ទីកង់យវ៉ាក់នេះមើលអូយ៉ាអូនេះចង់អត់ថ្មដែរនេះមកវិកាយបានអូអាដឹកដៃអត់ថ្មហ្នឹងអានេះយើងយកតាមយកតាមមិនឲ្យយើងទៅយើងវៃអត់ទេយើងយើងអេបើយើងយ៉ាំរកមិនមុនដែរអើចាំយើងរស់ទីដល់យើងរស់បានច្រើនចាំនិយាយទៀតមកតោះអូឡានអូឡានបីពុកម៉ែបងប្អូនអូឡាននេះដូចជាហុកម៉េអូឡានពូដែរអូឡាននេះពូដែរហុកហ្នឹងពូដូចខ្ញុំមែននេះមកនេះពូនេះពូដូចខ្ញុំហើយនេះពូដូចខ្ញុំបែបម៉ែណាស្អាតដែរតែដែរអូគេអូពូណាបែបយើងពូដូចយ៉ាងនេះនេះនេះឡើយមែនស្វិតពូដូចអូនេះពូដូច60,000នេះនេះបាទពូដូច60យ៉ាងឡានអិចអូអូគេដឹងអូឡានរញអូនេះអូនេះពូដូចអស្ប៉ាយដឺម៉ែនយ៉ាងនេះអាបែតម៉ែនបែតម៉ែននេះនេះអូពូហានេះមានប៉ាយគេហានេះគេហានេះគេហានេះតែលោតែតែអូកាយបានទេនេះអូឡើងទៅមកពងងពូនេះនេះតោះយើងដើររើទៀតអូឡានណូឡានពូដូចអូយអាក្បាលពីពូដូចហប់ហើយនេះពូនេះអូបែតម៉ែននេះងងពូនេះនេះអូអានេះវាមានទេមានស្នាយដូចគ្នាអត់ប៉ុណ្ណឹងមកញ៉ាំអញញ៉ាំមានអូដូចគ្នាបាទប្រងងពូនបាទដូចគ្នាអីតោះអូឡានរត់ហើយឡានរត់ហើយឡានរត់ហើយពូនទៀតនេះអូបាទអានតែមកឡានរត់រត់ប្រងងពូននេះអូយអីមែនពោះខ្មៅប្រាតេឡៃអត់អានេះប្រាតេប្រាតេឡៃប្រាតេឡៃនឹងប្រាតេឡៃតែប្រាតេឡៃវិញទៅណាទេពុកម៉ាងពុកអូអីប្រាតេឡៃអត់អូនេះប្រហែលប្រាតេឡៃអូនេះកាយបានប្រាតេឡៃប្រាតេឡៃនេះប្រាកាយកាយមកទីពុកម៉ាងពុកនេះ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 អូពុកម៉ាងពុកនេះលោយាឲ្យពូលើគិតមកប៉ៃវាប៉ាដែរកង់ជីវិតអីឡងកង់កង់នេះដាកុំបបពេញអូឡានបបពេញអូវ៉ាឡាននេះបបពេញណាស់ទៅលីបបពេញបងប្អូននេះមកឡានលីបបពេញតោះឯងរត់ទៅរត់ជិតអូណូឡានអិចនេះឡានអិចអឺអូឡានអិចឡានអិចពណ៌បលិសឡានអិចបលិសញ៉ានេះពណ៌បទូចែកឡានវាបលិសត្រអតាពតសមតៃបងពតសមតពតសមតពតសមតនេះស្អានទេណាអូឡានដឹកដៃឡានដឹកដៃឡានដឹកដៃអូឡានតាមកណ្ដាលឯងមកឡានកណ្ដាលខ្ញុំមានសាច់ដងធំធំមកឡាននេះឡូយឡានកងកណ្ដាលណាឡានដឹកដៃឡានដឹកដៃបាទអូឡានបងប្អូននេះមានប៉ុណ្ណឹងនេះអូអឡូយវាយគ្នាដំឡានអូអត់វាយគ្នាដំឡានមកវាយគ្នាដំឡានតោះមកវាយគ្នាដំឡានមកគេវាយស្នេហ៍យើងទាំងអស់ហ្នឹងអឺមកអូអាយបើមិនឆ្ងាយយ៉ាងទេប្រៃយកមានសាច់ដងខាងខ្លាខ្លាំងណាខ្ញុំក៏មានសាច់ដងដែរអត់ទេអាយគ្មានសាច់ដងក្នុងហ្នឹងអាយឆ្លាត់មើលកាជិះអត់ដឹងកាជិះវិញខ្ញុំមិនសាច់ជើងតែខ្ញុំមានសល់
មានតែមិនញាក់យកចាស់ហោះជើងមានតែដុំមានតែដុំខ្លាំងខ្លះខ្ញុំចេះបានតែនេះមិនបានខ្ញុំចេះរត់មកໄປលោយខ្ញុំឡើយខ្ញុំវាយមិនលោហើយមិនភ័យអីទីបាយខ្ញុំវាយយកមានតែដុំធំធំណាយកចេះបានតែពេលឲ្យវាយយកទៅបានតែបានក្រៃយកតែយើងយកតែយើងបុកឲ្យយើងហប់បុកនេះឯងហប់បុកណាយើងបានតែយើងបានតែហើយយើងគិតទៅក្រៃគិតទៅក្រៃហត់ធ្វើឯងមួយជើងម៉ាំងប៊ូប្រុងឯងត្រាំណាអី